ទ័ពក្បត់មានការធ្វេសប្រហែសនេះគឺជាឱកាសល្អដែលទេវតាប្រទានឲ្យបញ្ជាឲ្យលោកសេនាប្រមុខលើកទ័ពចេញទៅប្រយុទ្ធបើទ្វារពួកសត្រូវមិនមែនជាអំពើដែលឆ្លៀសវិញនោះទេឆាងអានប្រកាសជារលំជាមិនខាននោះទេឆាងអាននេះគឺជារបស់យើងសូមស្វាគមន៍ប្រមុខឲ្យមានការធ្វើមើលថ្ងៃថោកទៀតឯងនេះមានចិត្តអាក្រក់ដាក់ថ្នាំអពលចង់ធ្វើបាបដល់ថៃភិញក្រាន់តែក្របអុកមួយក្រាន់ព្រះបត្រាមិននឹងអាចព្រោះតែនាងហើយខឹងនឹងមនុស្សដែលចិត្តដិតដូចជាខ្ញុំនេះតែប្រកូលថាងក៏បងនាងចោលឬក៏នាងចង់ពលីដើម្បីប្រកូលថាងទៀតអ្នកតែខ្ញុំស្លាប់យ៉ាងម៉េចតានេះគំនុំនេះមិនអាចបន្សងសឹកបានទេទទួលសិទ្ធិបដិញ្ញមុខដោយទូទូ ITV ឬមហាថាងដ៏រុងរឿងមានផ្សាយជូនទស្សនាក្នុងពេលឆាប់ឆាប់នេះលើកញ្ចក់ទូរទស្សន៍ ITV តែមួយគត់